វាយខាងលើ បាទ អើយមួយទៅ បាទបង្គោលក្រហមអូស្ត្រាលីបង្គោលខៀវមកពីប្រទេសចិនបាទមួយដៃមួយដៃខាងលើវាយម្ដាយទៀតផុតបាត់ឆាក់មួយរបស់បង្គោលក្រហម វាយមួយដៃចូលក្បាលកាក់ជើងក្រោមមួយដៃពីបង្គោលក្រហមមួយសងបដាចូលទេចូលខាងមុខក្រោមទៅបាត់បាត់ពីរដៃចាប់ជាប់ចាក់ជង្គង់ទីបង្គោលក្រហមជង្គង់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 ក្រហមចាក់សោពីបង្គោលខៀវដួលក្រាំងផុតបាត់មួយកែងចាក់មួយជង្គង់ជង្គង់បាទមួយទៀតហើយជង្គង់បាទលោកពីរដៃប៉ាត់ប៉ាត់អូយទុតជើងក្រោមពីបង្គោលវិញអូស្ត្រាលី បាទក្នុងប្រភេទទម្ងន់72គីឡូក្រាមមួយដៃផុតបាត់ហើយធាក់មួយទៀតពីបង្គោលក្រហម មួយពីរចូលមិនអាចផុតទឹកជើងក្រោមទៀតអាយអើយដើរចូល មួយទៀតដើរទៅហើយចូលតិចតិច មួយដៃទៅមកប៉ាត់ប៉ាត់ បាទ មួយពីររបស់បង្គោលក្រហ